ไงนี่ฮะไม่ก็เหมือนเคยจ้ะนี่ลูกประกบปงแต่หนีเยอะแค่นั้นยังไงจังเต็งบกหลองนอนนี่นั่งไงทำไมลูกประมันยำบกหลองมาตามจามขนาดเออให้เวียมไอ้ลูกใส่มันอันหนึ่งยาเต้เฮ้ยโทษนะไอ้ไงรับตัดเตะไปเงายังไงไอ้ตัดฟุตการ์มันไอ้บ้านโอ้ยลูกปลอกขยมต่อมบานเต้นี่ฮะจีบัญชีระบอลูกใส่ท่านเนี่ยมายังเต้าหยับไอ้เนี่ยหยับจริงเนี่ยมายังเตี้ยไม่จ้องกับยังตัวน้ำมันนะไม่ใช่แค่มากระบาดตามด้วยใจนี่ไงโอ้ยลูกปลอกหาด้วยจิตงุนไปยัยยัยวิ่งเหมือนคนเต้สำหรับมนุษย์ผู้กายแอบบอบด้วยใจลูกปลอกลูกปลอกจำพ้องเฮ้ยมาว่ะไอ้เนี่ยลูกโดนกระไรหดพวกมันมวยจักรดังเต้าเฮ้ยบ่เลือกกระไรแต่ได้แล้วมันทั้งไงบ้านมวยมวยนั่งเออไอ้ลูกโดนกระไรจ้าไปกันแต่หยับทีไรไอ้เนี่ยลูกโดนหลงงงแม่นะตามเปิดนะเราตีนิสซ์ยังตามรัวหลังจังกระลับจับแทนได้นี่ย่ามวยจ้างมาตีไรตาบองหายไงนะบองยอมมันจานได้ได้มาจานมั้งย่าเราแม่นเราบ้านเลื่อนออกអត់ឡោអកុនមិនអីទេអ្នកនាងទុកផាត់ខ្ញុំទីមួយប្រចាំអញ្ចឹងខ្ញុំតោះសិននេះចាលោកណែឯងមើលណែលក់បុកលហុងតែមួយចានមានបានជិះបោកកៅឲ្យគេណែឯងឯងគិតតែអញ្ចឹងទេចង់នឹងឯងបោកកៅឲ្យតានោះក៏ស្ដីក៏ជេរឲ្យយើងរហូតហ្នឹងអឺឯងនិយាយអញ្ចឹងអត់តន់បោកកៅឲ្យគេហើយផងហ្នឹងអឺមែនតាឯងតោះទៅចាំមកហូយកៅទាំងអស់នេះយើងអត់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 រាល់ថ្ងៃធុញសងងាប់ណែឯងធ្វើការក្នុងផ្ទះគេឯងនេះកុំលោត្រមត្រមទៅហូចឹងដឹងហើយម៉ាក់នេះហ่ะគឺជាកម្រងដែរកូនណាសាងសង់អាគារថ្មីនេះគឺជាកម្រងឯងមិនកាញ់ញ៉ៃម៉េចម៉ាក់កូនណាធ្វើដូចតរដងតើនេះទឹកស្រីទឹកប្រោះនេះកន្លែងនាងមានតែទឹកដមអញ្ចឹងទេម៉ាក់ចាខ្ញុំសុំទោសលោកស្រីកន្លែងខ្ញុំមានតែទឹកដមនោះទេបាទលោកស្រីឲ្យលោកស្រីចង់បានទឹកអីវិញទឹកតែទឹកកលុកឬក៏ទឹកក្តៅលោកស្រីកន្លែងនាងទឹកស្អីក៏យើងចង់បានដែរព្រោះមើលតើវាកកិច្ចខ្លាំងណាស់តែនេះយើងវាទាល់ហើយម៉ាក់អ្នកនាងឲ្យខ្ញុំសុំតោជំនួសម៉ាក់ខ្ញុំផងណាសុំតោស្អីមើលឋានៈវាផងកូនឋានៈមានឬក្រមានសិទ្ធិស្មើគ្នាតើលោកស្រីមានអីមកលោកស្រីលោកស្រីសក្កិម្ដងទៀតទៅទោះពួកខ្ញុំក្រមានណាតែពួកខ្ញុំក៏មានកិត្តិយសដែរនេះពួកឯងម៉ាក់ពួកគេនិយាយត្រូវមានឬក្រសិទ្ធិស្មើគ្នាអរគុណសុំតោចំនួនមកខ្ញុំផងណាអើយលោកប្រុសលោកប្រុសថ្ងៃហ្នឹងមិនជិះឡានអញ្ចឹងបែរទៅជិះដើរតាមផ្លូវនេះវិញអញ្ចឹងបងកុំមាត់ប្រយ័ត្នគេស្ដាប់ឮឬមួយក៏លោកប្រុសទៅជួបស្រីបងលហុងម្នាក់នោះបាទទៅជួបយ៉ាងម៉េចបងគឺលោកស្រីអត់ឲ្យលោកប្រុសទៅជួបទេបងនាងលក់បងលហុងណារឿងអីមិនល្អខ្ញុំគ្រាន់តែចង់រាប់អាននាងតែប៉ុណ្ណោះបងហាមយករឿងនេះទៅប្រាប់ម៉ែអសោះណាបើបងមិនប្រាប់ម៉ាក់ទេខ្ញុំនឹងឲ្យ 50,000 មែនទេលោកប្រុសបាទបងអញ្ចឹងតោះមកវ៉ាហើយឯងក្រមិចបាននាំយើងមកអង្គុយនៅមាត់បឹងហ្នឹងហ៎កុំប្រាប់ថាឯងនាំយើងមករើសខ្យងណាមានខ្យងឯណាចាំប៉ាអឺចូលអញ្ចឹងឯងនាំយើងមកធ្វើអីកុំប្រាប់ថាឯងណាត់ជួបពីណាគេណាគ្មានទេមកអឺនេះកុំប្រាប់ថាមកតាមតេងបុកលហុងទៅមកដល់ទីនេះត្រូវហើយខ្ញុំមកនេះខ្ញុំមកតាមតេងបុកលហុងព្រោះថាបុកលហុងមកញ៉ាំហើយជាប់ចិត្តហើយជាប់ម្ដងទៀតនេះហាជាប់ទាំងម្ដងទៀតណែណែណែនិយាយមែនឬក៏និយាយលេងហ្នឹងបាទនិយាយមែនប្រយ័ត្នណាកណ្ដាប់ដៃនេះយិតហោះត្រូវមាត់ណែសង្ហាគាត់និយាយលេងតាណែអាក្មេងប៊ីម្សិលមួយថ្ងៃឯងចង់ធ្វើឲ្យលោកប្រុសយើងលោកប្រុសយើងមិនស្រឡាញ់ឬស្រីអញ្ចឹងទេបាទមិនស្រឡាញ់ល្អហើយពួកខ្ញុំមិនមែនឃើញមានឃើញមានស្រឡាញ់ទេមានអីមកអឺអខ្ញុំសុំតោះជំនួសបងស្តាលផងបងស្តាលគាត់និយាយមិនសូវដឹងអីទេលោកប្រុសខ្ញុំមិនមែនឈួតទេណាបងស្តាលអ្នកនាងខ្ញុំសុំនិយាយជាមួយអ្នកនាងរឿងតបខ្លួនពីអ្នកបានអត់ហាហ៎រឿងតខ្លួនមិនបានទេខ្ញុំមិនអនុញ្ញាតនេះហ៎រឿងការងារទេអ្នកទាំងពីរកុំមកគិតអីផ្ទះផ្ដាស់បាទអញ្ចឹងខ្ញុំព្រមទៅជាមួយលោកមកសង្ហាតែក្ដីរីករាយខ្ញុំមកតែចាំអ្នកនាងមុនមកអ្ហឯងទុកចិត្តគេដែរយើងមិនទុកចិត្តអាម្នាក់នឹងទេយើងក៏ចង់ដឹងថាគេនិយាយអីឯងមិនបាយព្រមពីយើងទេយើងចេះការពារខ្លួនឯងហើយអឺយើងដឹងហើយការពារខ្លួនណានិយាយទៅឯណាលោកមានរឿងអីក៏ឆាំនិយាយមកអ្នកនាងក៏ប្រញាប់ម្ល៉េះអង្គុយមើលទេសភាជាមួយខ្ញុំតិចតើខ្ញុំធ្លាប់ទៅធ្វើការក្នុងអូហ្វីសមិនដែលឃើញទេសភាស្អាតស្អាតអញ្ចឹងទេមែនហ៎បាទអញ្ចឹងមើលនោះថ្ងៃលិចហ៎ស្អាតអត់ស្អាតស្អាតដូចជាអ្នកនាងអញ្ចឹង
บ้านเนี่ยนิ่งมันตอนมีการกิจบ้านรัวเต้เนี่ยนิ่งอาจจะทัวร์การคุ้มเก็บที่บ้านรู้ท่านเนี่ยมักยิ่งก็คุ้มปุ่นแต่รอมือทัวร์การจ้ามันไอเต้มอโต้มาโลวะการคลังนะกดการเนี่ยมันตายกดนะจัดละอ้อมันไอเต้มอโต้หรือไงคลังละให้ยังคุ้มสมตุเตสเน่นะบ้าน